ទ្រនាប់ផងបងអូយអូន OK OK ឥឡូវនេះទិញទាំងក្រៅទិញទាំងក្នុងស្អាតទេអូនតាមពិតទៅបងប្អូនបើសិនជាអាវហ្នឹងណាវាអត់សំយ៉ៃហើយអត់ស្ដើងណានាងខ្ញុំអត់ពាក់ទេបងប្អូនអត់ពាក់ទេពាក់អាវទំនប់ម្ដងម្ដងថប់ចង់ងាប់អាវនេះបើអត់ពាក់វាលិចមមមអញ្ចឹងបាទនាងខ្ញុំពាក់ទៅជាទូទៅអត់ពាក់ទេសុថាវិននេះរកខ្លួនឯងបានហើយគឺចូលចិត្តញាក់ញក់ចូលចិត្តរាំចូលចិត្តធ្វើអ្វីសប្បាយសប្បាយជាពិសេសបង្ហាញតែភាពសប្បាយទេទោះបីជានាងខ្ញុំពិបាករកលុយបង់ធនាគារចិញ្ចឹមព្រះរស់ឬក៏កូនចៅក៏នាងខ្ញុំមិនប្រាប់ដែរតែពេលខ្លះធ្លាយយំម្ដងម្ដងដែរតាឥឡូវនេះតោះបងប្អូនញោមពពាយខ្មៅជាមួយនាងខ្ញុំណាចាខ្មៅមែនតែខ្មៅមានជាតិការខាត់ណាជាមួយនឹងពពាយ1គីឡូរីឯសាច់គោសាច់ជ្រូកបង្គាចា1គីឡូ2ខាំរំលេងចាជាមួយនឹងខ្ទឹមសខ្ទឹមក្រហមហ្នឹងឯងឲ្យវាឆ្អិនក៏ប៉ុន្តែបើសិនជាបងប្អូនចូលចិត្តហូបបង្គាឆៅជាមួយនឹងសាច់គោឆៅរំលេងសាច់ជ្រូកឲ្យឆ្អិនសិនបន្ទាប់មកចាំយើងដាក់សាច់គោនិងបង្គាចូលតត្នោតមួយស្ព្រាពេញណាបងប្អូនខ្ទិះដូងនេះខ្ញុំទិញ5000ទឹកអំពិលខាប់3វែកពេញប្រហុក1វែកកន្លះទឹកត្រី1វែកស្មើប៊ីចេងកន្លះស្លាបព្រាស៊ុបម៉ាឡេចុងស្លាបព្រាមកទឹកដោះគោខាប់មួយស្លាបព្រាកន្លះបន្ទាប់ទឹកនឹងពុះហ្នឹងបងប្អូនទុកវាឲ្យត្រជាក់រួចហើយចាក់ចូលចាយងចេកចិត្តភ្លាមភ្លាមត្រឡប់មកបងប្អូនអើយបំពងនំបញ្ចុកបំពងចារួចហើយចាក់ស្រោចពីលើមកបងប្អូនបន្លែធម្មជាតិហ្នឹងឃើញទេគឺវាទន់លឿនណាស់ក៏ប៉ុន្តែជាតិគ្មានពីរទេបងប្អូនអើយឪឡឹកជប៉ុនបងឯងទុំនៅបងអូយអូនចិត្តទុំហើយណាកៅអៀក KQ Cambodia គឺជាកៅអៀកក្តៅផលិតបែបស្តង់ដាមកពីប្រទេសកូរ៉េនាំចូលដោយក្រុមហ៊ុន TRE ល្អប្រើណាស់បងប្អូនជួយថែរក្សាសុខភាពគ្រួសារបងប្អូនតែម្ដងកៅអៀកបិទបាតជើងគឺជាកៅអៀកស្រូបទាញជាតិពុលចេញពីរាងកាយរីឯកៅអៀកក្តៅគឺជួយបងប្អូនបានច្រើនណាស់នៅពេលដែលបងប្អូនគេងអត់លក់ចាឈឺសន្លាក់ដៃសន្លាក់ជើងបងប្អូនឈឺកន្លែងណាបិទកន្លែងហ្នឹងចាចំពោះប្តីនាងខ្ញុំគឺនាងខ្ញុំមានប្រចាំអត់ឲ្យដាច់ទេសន្លឹកវាស្អិតបានល្អណាស់នៅពេលដែលបងប្អូនឈឺកន្លែងណាបិទកន្លែងហ្នឹងមិនត្រឹមតែជួយសន្លាក់ដៃសន្លាក់ជើងទេបងប្អូននៅពេលដែលបងប្អូនធ្វើការខិចប៉ះទង្គិចចាមានជាំឈាមអីបិទទៅរំលាយឈាមបានល្អណាស់ក្នុងមួយប្រអប់ហ្នឹងណាមាន4ដុំធំធំហើយក្នុងមួយដុំហ្នឹងណាមាន20សន្លឹកសរុបទាំងអស់មួយប្រអប់80សន្លឹកអាចរកទិញបាន25ខេត្តក្រុងកន្លែងលក់គ្រឿងក្រអូបណាហេហេពាក់អាវទ្រនាប់ផងបងអូយអូន OK OK ឥឡូវនេះទិញទាំងក្រៅទិញទាំងក្នុងស្អាតទេអូនតាមពិតទៅបងប្អូនបើសិនជាអាវហ្នឹងវាអត់សំយ៉ៃហើយអត់ស្ដើងណានាងខ្ញុំអត់ពាក់ទេបងប្អូនអត់ពាក់ទេពាក់អាវទំនប់ម្ដងម្ដងថប់ចង់ងាប់អាវនេះបើអត់ពាក់វាលិចមមមអញ្ចឹងបាទនាងខ្ញុំពាក់ទៅជាទូទៅអត់ពាក់ទេសុថាវិននេះរកខ្លួនឯងបានហើយគឺចូលចិត្តញាក់ញក់ចូលចិត្តរាំចូលចិត្តធ្វើអ្វីសប្បាយសប្បាយជាពិសេសបង្ហាញតែភាពសប្បាយទេទោះបីជានាងខ្ញុំពិបាករកលុយបង់ធនាគារចិញ្ចឹមព្រះរស់ឬក៏កូនចៅក៏នាងខ្ញុំមិនប្រាប់ដែរតែពេលខ្លះធ្លាយយំម្ដងម្ដងដែរតាឥឡូវនេះតោះបងប្អូនញោមពពាយខ្មៅជាមួយនាងខ្ញុំណាចាខ្មៅមែនតែខ្មៅមានជាតិការខាត់ណាជាមួយនឹងពពាយ1គីឡូរីឯសាច់គោសាច់ជ្រូកបង្គាចា1គីឡូ2ខាំរំលេងចាជាមួយនឹងខ្ទឹមសខ្ទឹមក្រហមហ្នឹងឯងឲ្យវាឆ្អិនក៏ប៉ុន្តែបើសិនជាបងប្អូនចូលចិត្តហូបបង្គាឆៅជាមួយនឹងសាច់គោឆៅរំលេងសាច់ជ្រូកឲ្យឆ្អិនសិនបន្ទាប់មកចាំយើងដាក់សាច់គោនិងបង្គាចូលតត្នោតមួយស្ព្រាពេញណាបងប្អូនខ្ទិះដូងនេះខ្ញុំទិញ5000ទឹកអំពិលខាប់3វែកពេញប្រហុក1វែកកន្លះទឹកត្រី1វែកស្មើប៊ីចេងកន្លះស្លាបព្រាស៊ុបម៉ាឡេចុងស្លាបព្រាមកទឹកដោះគោខាប់មួយស្លាបព្រាកន្លះបន្ទាប់ទឹកនឹងពុះហ្នឹងបងប្អូនទុកវាឲ្យត្រជាក់រួចហើយចាក់ចូលចាយងចេកចិត្តភ្លាមភ្លាមត្រឡប់មកបងប្អូនអើយបំពងនំបញ្ចុកបំពងចារួចហើយចាក់ស្រោចពីលើមកបងប្អូនបន្លែធម្មជាតិហ្នឹងឃើញទេគឺវាទន់លឿនណាស់ក៏ប៉ុន្តែជាតិគ្មានពីរទេបងប្អូនអើយឪឡឹកជប៉ុនបងឯងទុំនៅបងអូយអូនចិត្តទុំហើយណាកៅអៀក KQ Cambodia គឺជាកៅអៀកក្តៅផលិតបែបស្តង់ដាមកពីប្រទេសកូរ៉េនាំចូលដោយក្រុមហ៊ុន TRE ល្អប្រើណាស់បងប្អូនជួយថែរក្សាសុខភាពគ្រួសារបងប្អូនតែម្ដងកៅអៀកបិទបាតជើងគឺជាកៅអៀកស្រូបទាញជាតិពុលចេញពីរាងកាយរីឯកៅអៀកក្តៅគឺជួយបងប្អូនបានច្រើនណាស់នៅពេលដែលបងប្អូនគេងអត់លក់ចាឈឺសន្លាក់ដៃសន្លាក់ជើងបងប្អូនឈឺកន្លែងណាបិទកន្លែងហ្នឹងចាចំពោះប្តីនាងខ្ញុំគឺនាងខ្ញុំមានប្រចាំអត់ឲ្យដាច់ទេសន្លឹកវាស្អិតបានល្អណាស់នៅពេលដែលបងប្អូនឈឺកន្លែងណាបិទកន្លែងហ្នឹងមិនត្រឹមតែជួយសន្លាក់ដៃសន្លាក់ជើងទេបងប្អូននៅពេលដែលបងប្អូនធ្វើការខិចប៉ះទង្គិចចាមានជាំឈាមអីបិទទៅរំលាយឈាមបានល្អណាស់ក្នុងមួយប្រអប់ហ្នឹងណាមាន4ដុំធំធំហើយក្នុងមួយដុំហ្នឹងណាមាន20សន្លឹកសរុបទាំងអស់មួយប្រអប់80សន្លឹកអាចរកទិញបាន25ខេត្តក្រុងកន្លែងលក់គ្រឿងក្រអូបណាហេហេ។